មួយ3នាទីនៅនឹងអង្គគ្នាហើយខ្ញុំអត់បានទីទេដោយសារតែខ្ញុំធ្វើ assignment เนาะហើយឥឡូវហ្នឹងគឺចង់មក unboxing របស់ដែលខ្ញុំទិញធៀមយកទៅស្អែករបៀបថាធៀមពាក់ថ្ងៃស្អែកដោយសារតែអត់មានអីពាក់ទេអញ្ចឹងមានតែទិញថ្មីនិយាយទៅគឺដល់លេខទិញរហូតដល់ជួលខ្លួនឯងនេះតើឥឡូវមកមើលទាំងអស់គ្នាថាខ្ញុំបានទិញអីខ្លះមួយនិយាយទៅមួកហ្នឹងយើងពាក់បាន2ដងពាក់ទៅទស្សនកិច្ចថ្ងៃទី21ខែក្រោយនេះផងហើយពាក់ថ្ងៃស្អែកផងនិយាយថាមួកហ្នឹងស្អាតខ្ញុំឆ្លាញ់និយាយទៅវាអត់សូវនេះគឺវាស៊ីគ្រប់ហ្មងណាស្អាតខ្លាំងណាស់ហើយប៉ោះទី2គឺខ្ញុំទិញក្បាច់កវាយទៅថតលេងអញ្ចឹងនេះអញ្ចឹងស្អាតប៉ោះទី3របស់យើងគឺកៅអៅរបៀបថាខ្ញុំធ្លាប់ទៅដើរលេងទៅសមុទ្រទៅអីចឹងឬក៏ទៅណាអីចឹងខ្ញុំពាក់តែពណ៌របៀបពណ៌ខៀវពណ៌អីទេរបៀបវាទៅ colorful តែខ្ញុំអត់ពាក់ brown ហ្មងខ្ញុំ brown ខ្ញុំមិនអាចពាក់ពណ៌ត្នោតហ្នឹងណាគឺឥឡូវខ្ញុំសាក់ទិញពាក់តែវាលើកសាច់ដូចគ្នានិយាយតែអានោះស្អាតសាច់ស្អាតខ្លាំងហ្មងឥឡូវKetakjuran Thằng kia Đặc biệt ha muôn ngày deadline nhẹ thời Đọc bê chắc đăng ngày deadline nhé bà nhung xâm rộng bục phơ Bục ta mẹn ta mong nhẹ hay ơi là có mong Good morning guys ឥឡូវនេះពេលផឹកហើយខ្ញុំអត់មានបានធ្វើអីទេគឺគ្រាន់តែដើរមកបើកវាំងននហើយដើម្បីឲ្យពលឺចូលពេញកន្ទប់ដើម្បីវាមានសោភ័ណភាពល្អអញ្ចឹងណាហើយបន្ទាប់មកក៏ខ្ញុំបានធ្វើដំណើរមកដល់កន្លែងភោជនីយដ្ឋានមួយដើម្បីញ៉ាំអីអញ្ចឹងណាអ្នកទាំងអស់គ្នាហើយបន្ទាប់មកខ្ញុំក៏ឆ្លៀតមកប្រើជាមួយនឹង lipstick តិចប៉ុន្តែ lipstick នេះគឺជា brand របស់ខ្មែរយើងណារបៀបថា Before ទេតែខ្ញុំអត់មានបាន sponsor ពីគាត់ទេតែគាត់ថាចង់ណែនាំឲ្យអ្នកនរគ្នាប្រើដែរទៅគឺល្អខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយពណ៌ដែលខ្ញុំប្រើនឹងគឺ Grab ហើយបន្ទាប់មកក៏យើងបានមកដល់កន្លែងលោកយាយម៉ៅដើម្បីយើងអុជធូបបន់ស្រន់ដើម្បីសុំសុខសុំសប្បាយដើម្បីយើងធ្វើដំណើរបន្តទៀតអីចឹងណាហើយបន្ទាប់មកយើងក៏ធ្វើដំណើរមកដល់ផ្សារលើកំពតដើម្បីរកទិញអីញ៉ាំអីចឹងណាហើយទស្សនវិជ្ជានៅផ្សារលើថ្ងៃនេះគឺរៀងស្ងាត់បន្តិចប្រហែលជារាល់ថ្ងៃមនុស្សច្រើនតែថ្ងៃហ្នឹងអត់សូវមានមនុស្សខ្ញុំក៏អត់សូវច្បាស់ដែរដោយសារតែអត់ដែរនៅនឹងហើយនិយាយទៅគឺយើងក៏លេចមកមើលគ្រឿងសមុទ្រវិញគឺស្រស់ៗខ្លាំងមែនតើប៉ុន្តែអ្នកដែល voice over ហ្នឹងក៏អត់ចេះញ៉ាំគ្រឿងសមុទ្រទេnói với cậu nơi xa cái em tình anh em xa cậu có một cái tình thì trong tình dương vậy បន្ទាប់ពីដើរទិញអីវ៉ាន់ហើយយើងក៏មកញ៉ាំអាហារសម្រន់ថ្ងៃហ្នឹងខ្ញុំញ៉ាំបាញ់ស៊ុងហើយអ្វីដែលសំខាន់បាញ់ស៊ុងហ្នឹងគឺខ្ញុំប្រាប់ប្រដៅគាត់ដាក់សាច់បន្ទាប់មកគាត់ដាក់សាយ៉ហើយខ្ញុំមិនដឹងទេថាបាញ់ស៊ុងគេដាក់សាយ៉ដែរអីដែរអញ្ចឹងណាដោយសារតែខ្ញុំត្រឡប់ទៅញ៉ាំបាញ់ស៊ុងតទេដល់ពេលមានអីខ្ញុំហុចសាយ៉ហ្នឹងឲ្យបងខ្ញុំញ៉ាំហ្មងអូយខ្ញុំនិយាយមែនហួសចិត្តខ្លាំងហ្មងស្អីក៏អត់ចេះញ៉ាំស្អីក៏អត់ចេះញ៉ាំដែរនិយាយមែននឹងថ្ងៃទាំងអស់គ្នាបន្ទាប់មកយើងក៏ធ្វើដំណើរទៅវងមូត្រេណាដើម្បីយើងទៅរកទិញនំប៉័ងគៀបបងអ្នកទាំងអស់គ្នាព្រោះថាបើយើងមកកពតទេយើងអត់បានញ៉ាំមិនកើតបើអត់បានញ៉ាំយើងអត់មកកពតអញ្ចឹងហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំមកដល់កន្លែងទិញនំប៉័ងគៀបហើយទៅគឺនំប៉័ងគេតំណងមែនតើនឹងកប៉ែតណាពេលគេគៀបទៅនិយាយទៅគឺយើងទិញយកទៅញ៉ាំនៅហាងកាហ្វេបន្ទាប់ពីយើងជិះអស់មកសន្ទុះដែរយើងក៏បានមកដល់ហាងកាហ្វេហើយបន្ទាប់មកខ្ញុំក៏
order កាហ្វេញ៉ាំអីចឹងណាប៉ុន្តែខ្ញុំអត់ញ៉ាំកាហ្វេគឺខ្ញុំញ៉ាំមួយឆាហើយនៅនេះគឺមនុស្សឆនមែនតើហើយនេះត្រេងរបស់គេនេះហាងគេហ្នឹងឈ្មោះ cafe ចឹង cafe មិនអីខ្ញុំអានអត់ត្រូវទេតែទេសភាពរបស់គេគឺ fresh ខ្លាំងហើយ relax មែនតើហ្មងទៅគឺស្អាតមែនតើហ្មងណាអ្នកទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នាអាចទៅបាននិយាយទៅគឺស្អាតមែនតើនិយាយទៅថតប្លង់ណាក៏ស្អាតដែរហើយយើងក៏មក unboxing ជាមួយនឹងនំប៉័ងគៀបយើងហើយញ៉ាំណានិយាយទៅគឺនំប៉័ងគៀបនឹងឆ្ងាញ់ខ្លាំងហើយមិនមែនបំភ្លេចអត់បានទេនិយាយទៅគឺទៅលើក្រោយគឺដឹងតែញ៉ាំហើយបន្ទាប់មកខ្ញុំក៏មកសួរគេរឿងចង់ជិះទុកដូចនេះប៉ុន្តែនៅនឹងគឺទុកនឹងគេអត់ចរទេគេអត់ជិះទេអញ្ចឹងក៏គេឲ្យយើងទៅកន្លែងមួយទៀតបន្ទាប់មកក៏ឆ្លៀតថតទេសភាពគេតិចទៅនិយាយទៅគឺស្អាតមែនតើកប៉តគឺស្អាតខ្លាំងនិយាយទៅគឺ fresh មែនតើហើយខ្ញុំក៏បានមកដល់លើទុកនេះនិយាយទៅគឺជិះបែបហ្វឹកដឹងខ្លួនអញ្ចឹងនិយាយទៅគឺ fresh មែនតើហ្មងណាហើយបានមើលsunset ទៀតអ្នកទាំងអស់គ្នានិយាយទៅខ្ញុំរីកខមមិនឲ្យអ្នកទាំងអស់គ្នាជិះទុកនៅកប៉តរយៈពេលម៉ោងប្រហែលជា5កន្លះទៅ6ឯហ្នឹងគឺទេសភាពស្អាតខ្លាំងមែនតើបានមើល sunset ហើយនិយាយទៅមេឃគឺវាស្អាតខ្លាំងហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំរីកខមមិនឲ្យជិះម៉ោងហ្នឹងខ្លាំងមែនតើហើយខ្ញុំកំពុងតែឆ្ងល់ថាហើយគេជិះទៅណាដល់ងសិតតែប្រៃអញ្ចឹងណាដល់ពេលបងខ្ញុំក៏ប្រាប់ថាគេទៅ7ប៉ែកបន្ទាប់មកគេក៏បិទភ្លើងឲ្យយើងមើល7ប៉ែកអញ្ចឹងណាប៉ុន្តែ fail ដែលថ្ងៃហ្នឹងគឺមេឃរៀងភ្លឺអញ្ចឹងទៅយើងមើលអត់ឃើញទេតតែថ្ងៃណាមេឃល្ងិតមិនមើលឃើញអញ្ចឹងណាហើយបន្ទាប់មកក៏ខ្ញុំត្រឡប់មកភ្នំពេញវិញហើយវីដេអូយើងមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នា bye bye guys